ជំងឺគីបបោមាត់និងជំងឺមហារីកមាត់ធ្មេញគឺជាជំងឺពីរផ្សេងគ្នាមិនមែនជាជំងឺដូចគ្នានោះទេបូរីហួមេងលំនៅឋាននៃសុភមង្គលគ្រួសាររុងរឿងនៅក្នុងប្រអប់មាត់សម្បូរទៅដោយក្រពេញទឹកមាត់តូចៗរាប់លានដែលស្ថិតនៅក្រោមភ្នាស្ដាងសាមក្នុងមាត់នៅពេលដែលមានការស្ទះឬដាច់រហែកនៃក្រពេញនេះធ្វើឲ្យមានកំណើនទឹកដក់ទៅជាជាលិកាជំវិញបង្កើតជាគីសក្រពេញទឹកមាត់ប្រភេទគីសនេះវាកើតឡើងគ្រប់កន្លែងក្នុងមាត់លើកលែងតែលើអញ្ចាញធ្មេញហើយភាគច្រើនកើតឡើងញឹកញាប់លើបបូរមាត់មួយមូលហេតុការស្ទះនៃក្រពេញទឹកមាត់តូចមូលហេតុចម្បងមកពីការខំបបូរមាត់ឬប៉ះទង្គិចបបូរមាត់ពីររោគសញ្ញាมันមានការឈឺចាប់នោះទេមានពណ៌ក្រហមថ្លាឬខៀវមានសភាពឡើងប៉ោងនិងពេលប៉ះជាដុំទន់រអិលក្រឡាច់3ការព្យាបាលនៅក្នុងករណីមានទំហំតូចវាអាចបាត់ទៅវិញដោយឯងនៅក្នុងករណីឡើងប៉ោងទំហំលើសពី1សង់ទីម៉ែត្រឡើងត្រូវការវះកាត់យកចេញ4ភាពងាយកើតឡើងបច្ចេកទេសវះកាត់ត្រូវយកចេញទាំងស្រុងនៅដុំនោះនិងក្រពេញទឹកមាត់នៅជុំវិញបើមិនដូចនោះទេវានឹងកើតឡើងវិញការខំបបោមាត់កន្លែងដដែលដដែលបញ្ជាក់ការលេបថ្នាំមិនអាចព្យាបាលដុំគីសនេះបានទេសូមអញ្ជើញទៅពិគ្រោះក៏ដូចជាប្រឹក្សាផ្ទាល់ជាមួយទាន់បណ្ឌិតឯកទេសពីជំងឺមួយនេះឬដំបៅផ្សេងៗនៅក្នុងមាត់នឹងទទួលបានសេវាព្យាបាលមាត់ធ្មេញប្រកបដោយគុណភាពនិងប្រសិទ្ធភាពខ្ពស់ខ្ញុំអានស្រីណែតពីសារព័ត៌មាន Sweep News និង Best TV បូរីហួមេងលំនៅឋាននៃសុភមង្គលគ្រួសាររុងរឿង